សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងមកតាមដានព័ត៌មានរឿងរ៉ាវតាក់ទងទៅនឹងលោកស្រីទ្រីដាណាទៀតហើយគឺស្ងាត់ស្ងាត់គឺថាទិញឡានទំនើបមកគ្រឿងចូលផ្ទះទៀតគាត់ទុកជូនមនុស្សពិសេសតែអត់ដឹងថាមនុស្សពិសេសនោះអ្នកណាណាបងប្អូនអញ្ចឹងយើងបន្តទៅតាមដានព័ត៌មានលម្អិតទាំងអស់គ្នាកាលពីកន្លងទៅគ្រប់គ្នាប្រហែលជាធ្លាប់ឃើញហើយមើលទៅដែលលោកស្រីទ្រីដាណាបានបង្ហោះរូបភាពជាច្រើនសន្លឹកពីទិដ្ឋភាពក្នុងផ្ទះវិឡារបស់ខ្លួនជាពិសេសឃើញឡានទំនើបសិតតែថ្លៃថ្លៃជាច្រើនគ្រឿងថែមទៀតផងហើយក្រោយក្រោយមកទៀតលោកស្រីក៏បានទិញឡានប៉ុន្មានគ្រឿងទៀតចូលផ្ទះបន្ថែមឃើញចៃដាណាទិញឡានច្រើនពេកស្រាប់តែមានแฟนមួយចំនួននាំគ្នានិយាយថាឡានច្រើនអញ្ចឹងជិះមិនអស់ស្រាប់តែចៃដាណាតបវិញយ៉ាងដូចនេះថាជិះនៅតែអស់អញ្ចឹងបងប្អូនគ្រាន់តែថាមួយថ្ងៃយើងជិះអានេះមួយថ្ងៃយើងជិះអានោះអញ្ចឹងណាហើយខ្ញុំសូមនិយាយរឿងមួយពាក់ព័ន្ធទៅនឹងរឿងហ្នឹងរឿងឡានគឺតាមការពិតយើងមិនមែនថាទិញច្រើនអញ្ចឹងដើម្បីសញ្ញែងអីគេទេអញ្ចឹងខ្ញុំចង់និយាយថាបច្ចុប្បន្ននៅក្នុងសង្គមបងប្អូនឃើញស្រាប់ហើយពីមុនមកគឺខ្ញុំអត់ទិញសម្ភារៈនិយមទេអញ្ចឹងគេមើងងាយច្រើនណាស់ហើយក៏មិនប្រកាសថាយើងទិញសម្ភារៈនិយមគេមិនមើងងាយដែរគេនៅតែមើងងាយមនុស្សណាដែលគាត់ចូលចិត្តមើងងាយគេនៅតែមើងងាយហើយនៅតែគិតគេក្នុងផ្លូវអាក្រក់តែគ្រាន់ថាការទិញនេះបំពេញក្តីសុខខ្លួនឯងហត់នឿយរាល់ថ្ងៃហត់នឿយមែនតែនកាលណាហត់នឿយខ្លាំងពេកយើងអត់ចេះដើរហូបចុកនៅកន្លែងផ្សេងៗឬមួយក៏ពិបាកក្នុងការហូបចុកកន្លែងផ្សេងៗយើងពិបាកក្នុងការសប្បាយអញ្ចឹងមានតែការទិញបំពេញក្តីសុខខ្លួនឯងនឹងហើយដែលជាការសប្បាយផ្លូវចិត្តអញ្ចឹងអានឹងក៏ជាកត្តាមួយដែលអ្នកខ្លះខំសឹងអីហើយបងប្អូនប៉ុន្តែយកលុយទៅទុកចោលទុកក្នុងទូដែកចោលអញ្ចឹងទៅយកលុយទៅទុកធនាគារចោលច្រើនអញ្ចឹងទៅហើយខ្លួនឯងអត់ហ៊ានទិញឡានល្អជិះខ្ញុំសួរថាមានន័យអីគេបងប្អូនអត់មានន័យទេមិនទាន់អស់ទេស្រាប់តែនៅមុននេះបន្តិចនាថ្ងៃទី24ខែមករាឆ្នាំ2022ចៃដាណាបានទិញរថយន្តទំនើបមួយគ្រឿងទៀតហើយពិសេសទិញសម្រាប់កូនប្រុសពៅតែម្ដងគឺអូន B ចៃដាណាបានបញ្ជាក់បន្ថែមថាអូន B ចិត្តចូលសាលារៀនហើយឡានថ្មីឲ្យកូន B តែដោយសារកូន B នៅតូចពេកម៉ាក់អ្នកបើកតោះដើម្បីកុំឲ្យចាំយូរសូមបងប្អូនទាំងអស់គ្នាមើលចៃដាណាបង្ហាញពីរថយន្តសេរីទំនើបដែលគាត់ទើបតែទិញនេះទាំងអស់គ្នាអូចាពិតជាសមនឹងអូន B មែនតើឡាននេះណាជាលក្ខណៈឡានបែបមនុស្សប្រុសណាហើយគាត់ទិញទុកសម្រាប់កូនប្រុសគាត់ប៉ុន្តែដោយសារតែកូនប្រុសគាត់នៅទូចពេកអញ្ចឹងគាត់ទុកបើកដឹកកូនគាត់ទៅសាលាអញ្ចឹងណាចាំពេលអូន B ធំឡើងគាត់ដល់វ័យដែលអាចបើកបរបានរៀនយកបានបើកបរហើយគឺគាត់អាចបើកបររថយន្តនឹងដោយខ្លួនឯងបានណាបងប្អូនស្អាតមែនតើឡាននេះខ្ជូតហ្មងនិយាយទៅខ្ជូតខ្លាំងណាបងប្អូនណាអញ្ចឹងខែមកគ្រឿងទៀតណាបងប្អូនយើងមានតែអានហើយញ៉ាំមេមានតែស្ដាប់ហើយញ៉ាំមេណាហ្នឹងហើយចាពីព្រោះឃើញគាត់សบายចិត្តជាមួយនឹងកូនប្រុសគាត់យើងក៏សบายចិត្តដូចគ្នាដែរនៅទង្វើល្អផ្សេងផ្សេងជាច្រើនដែលគាត់តែងតែចែករំលែកទៅរឿងបញ្ហាសង្គមជាច្រើនខ្ញុំជឿជាក់ថាបងប្អូនយើងផ្សេងទៀតក៏បានឃើញអំពីសកម្មភាពរបស់គាត់ជាច្រើនក្នុងកិច្ចការងារសង្គមហើយជឿជាក់ថាបងប្អូនក៏អាសាតាមដានព័ត៌មានរបស់គាត់ដូចគ្នាដែរនិយាយទៅអត់ទៅភ័យគាត់លោតឡើងអីគឺដឹងតែយើងមើលមុនគេឥឡូវហ្នឹងគឺភ័យរបស់យើងក៏ចែករំលែកនៅព័ត៌មានដែលគាត់ទិញឡានថ្មីឲ្យកូនប្រពៅរបស់គាត់ដូចគ្នាផងដែរអរគុណ